ជំងឺភ្នែកក្រហមកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសកម្ពុជា។នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីហេតុអ្វីបានជាមានជំងឺភ្នែកក្រហមតើយើងត្រូវធ្វើដូចម្តេចដើម្បីជៀសវាងនឹងការពារ។ជំងឺភ្នែកក្រហមអាចបណ្តាលមកពីមូលហេតុ2យ៉ាងគឺបាក់តេរីនិងវីរុស។ប៉ុន្តែក៏អាចបង្កមកពីមូលហេតុផ្សេងទៀតដូចជាអាឡែស៊ី របួសភ្នែកនិងប្រតិកម្មជាមួយថ្នាំជាដើម។យើងប្រហែលជាបានដឹងហើយថាជំងឺភ្នែកក្រហមគឺជាជំងឺដែលងាយចម្លងទៅមនុស្សម្នាក់ទៀតខ្លាំងណាស់ជាពិសេសសមាជិកគ្រួសាររស់នៅផ្ទះតែមួយក្នុងចំណោមនោះមាន 35-50% អាចបង្កឲ្យមានផលវិបាកពិសេសជំងឺភ្នែកក្រហមបង្កដោយវីរុសអាចបង្កជាបញ្ហាផ្សេងទៀតដូចជាកំហើញធ្លាក់ចុះចាញ់ពន្លឺដោយសារមេរោគជ្រៀតចូលក្នុងស្រទាប់កោសិកាភ្នែកចេញទឹកភ្នែករ៉ាំរ៉ៃពីការភ្នែកដោយសារខូចកោសិកាសន្តានគ្រប់ភ្នែករោគសញ្ញានៃជំងឺភ្នែកក្រហមដែលឧស្សាហ៍ជួបប្រទះជាងគេមានដូចជាភ្នែកឡើងក្រហមហើមនិងក្រហមត្របកភ្នែករមាស់ភ្នែកក្រហាយភ្នែកហូរទឹកភ្នែកស្អិតត្របកភ្នែកទៅភ្នែកដោយមានវត្ថុអ្វីមួយនៅក្នុងភ្នែកជំងឺភ្នែកក្រហមអាចបណ្តាលមកពីកត្តាប្រឈមមួយចំនួនដូចជារស់នៅជាមួយសមាជិកគ្រួសារឬក៏មិត្តភ័ក្តិដែលកើតជំងឺភ្នែកក្រហមកត្តាបរិស្ថានប្រឈមសារធាតុបង្កឲ្យអាឡែស៊ីហែលទឹកអាងជុំគ្នាប្រើឡេនពាក់ភ្នែកដាក់គ្រាប់ភ្នែកសិប្បនិម្មិតប្រភេទបាក់តេរីជាច្រើនដែលអាចបង្កឲ្យមានជំងឺភ្នែកក្រហមដូចជាបាក់តេរី Staphylococcus Streptococcus Haemophilus និង Chlamydia trachomatis ជាដើមមេរោគដែលបង្កឲ្យមានជំងឺប្រមេះទឹកបាយក៏អាចបង្កឲ្យមានជំងឺភ្នែកក្រហមដែរសម្រាប់អ្នកដែលមានកូនតូចគួរតែដឹងថាជំងឺភ្នែកក្រហមចំពោះទារកទើបកើតក៏មានអត្រាខ្ពស់ដូចគ្នាដែលភាគច្រើនកើតចំពោះទារកសម្រាប់តាមធម្មជាតិនិងមានបណ្តាយផ្ទុកជំងឺកាមរោគដើម្បីការពារនិងគ្រប់គ្រងជំងឺភ្នែកក្រហមបានយើងត្រូវចេះថែរក្សាភ្នែករបស់យើងដោយត្រូវលាងសម្អាតដៃនឹងសាប៊ូឬជែលសម្លាប់មេរោគមុននឹងប៉ះភ្នែកដែលឈឺដូចគ្នាដែរយើងមិនត្រូវញីភ្នែកមិនឈឺបន្ទាប់ពីប៉ះភ្នែកឈឺហើយនោះទេនឹងមិនត្រូវប្រើកន្សែងឬកោយខ្នើយរួមគ្នាផងដែរប្រសិនបើបងប្អូនចូលចិត្តវីដេអូនេះសូមចុច Like ហើយចែករំលែកទៅអ្នកផ្សេងទៀតឲ្យបានដឹងផង